Bà số đây ông bọn từng học này chẳng dương mà đo video tham mì bao nhiêu một tí đấy bà chẳng video này bịp này cả thứ lấy cách chun bờ đá đây dựng thứ chun bờ cam thì khu công nạp bà poster này dương ai thứ chun bật phe bóng bầu bao nhiêu bàn bà đại dương thứ tầm rong đội này bà chẳng dương cho bà đàm tới thứ từng học này bạn bà chấm po tầm húm chừng bà mà đo cảm thấy tầm húm cứ dương do default tầm húm default bà chấn dương tới đô cái lò trên chỗ mà cái lại cái này trục chỉ này hàng crom á tụm tết dương từ giờ bị thằng cái lò bà dương chơi chơi po mà cứ po này bà từ mười đi sao mà dương mà bà cứ po bạn đấy tra thái bà rồi mình thấy dương cho bà nào mà chẳng nơi không đi sao mà hướng cứ miền sum bột trong vĩnh năng so đi thay cầm nào đi bà chẳng dương cho bà đam từ design súng bà đâm bay thưa sum bán đâm bay thưa súng dương cho mà cái lại sinh nhà lịch bầu khẳng lơ đi máu bà tôi mình thấy đừng do bị thật xếp bà tôi mới dương bàn bên này hỏi dương ai chơi ok bán bà tôi bị bàn bên này hỏi dương cho bà đào bông bông mơ mặc rơm này cái lại feel này dương giao tế dẫn dương bật ở má cứ dương tra cả bà tới stroke vậy bà chẳng cái lại feel này opacity bông bông mơ má dương chụp bật ở má và tôi mình thấy đừng cho bà đàm auto mơ bị thật stroke này bà stroke này bông bông ta làm tầm home stroke nó bà phần này tôi mình thấy dương ta đã color chẳng color stroke bà khẳng lại những bên pi bằng bồn khẳng lớn nó chứ color bỏ rụp hẹp bằng mốt rụp hẹp bỏ field này color khẳng cờ mấy cứ color bỏ stroke chẳng như dập đảm đó bà cứ dương vào bồn đi tôi bị ban phần năng hát bằng bồn cho sinh nhà cream máu bà tôi máu dương cho bà đàm từ tầm bì tầm hùng bì tầm hùng bằng bồn do đây chập tiền cạnh với các bạn này bà giờ đây chập tiền cạnh như máu tiền chập tiền máu bà phần nắng mà bây giờ phần nắng tôi một tí trong bồn vô cái lại gì nhà trong vùng hàng crom máu rồi mới dương tôi đã cho cái lại như relative position máu tôi mới dương vô cho nó cái nào bồn chuyện lại đi máu bà tôi một tí bàn đi hết dương cho tôi trả sao chẳng dương xem ra cho dương vào bàn đi hết dương cho tôi trả sao cứ dương lại cả còn thì thấy bà dương trả 6 đâm bay từ đi ta so chẳng đâm bay trả 6 dương cho khẳng lơ này máu cái lại cái này khẳng lơ này tôi mới dương lục 6 cho lừa rùm sao máu và tôi một tí dương chập đam đi xa nhà số dương chập đam đi xa nhà số dương trao lơ bị nụ thịt như máu tôi một tí bông bồn cho mà cái này số e hàng crom này tôi mới dương cho bị thầy đi và tôi một tí dương chập đam từ xe so mấy cứ rỉ ngày khu cùng nào từ mới và mình rỉ ngày khu cùng nào chẳng dương chập đam sơ máu
រីករាយថ្ងៃកំណើតបាទបន្ទាប់ពីយើងបាននេះហើយយើងសេរីអក្សរបន្ទាប់ពីបាននេះហើយយើងចាប់ផ្ដើមទៅដូរ font យើងដូរ font សិនមកចាំយើង design អក្សរតាមក្រោយចូលកន្លែង AB នេះមកតបមកទីយើងចូលពាក្យថា my font មកចាំបងប្អូនអាចរើស font ដែលបងប្អូនពេញចិត្តបាទខ្ញុំសូមយក font នេះ KH ជ្រុងធំនេះបងប្អូនអាចតេស្តមើល font ណាដែលបងប្អូនពេញចិត្តអញ្ចឹងនៅពេលដែលបានប៉ុណ្ណេះយើងចាប់ផ្ដើមដាក់អក្សរឲ្យកោងអញ្ចឹងដើម្បីដាក់អក្សរឲ្យកោងបងប្អូនចូលកន្លែងនេះមក ABC នេះរូបកោងនេះបាទតោះមកយើងចាប់ផ្ដើមសេរីឡើងមកអក្សរកោងបាទប៉ុណ្ណេះយើងអាចបរិច្ទំហំថែមទៀតបានយើងអាចបរិច្ទំហំថែមទៀតចូលឡើង touch size មកបាទប៉ុណ្ណឹងតមកទៀតបងប្អូនអាចទៅសេរីយើងអាចដាក់ 3D អញ្ចឹងយើងចូលឡើង touch 3D នេះមកតមកយើងចុចបើកពី enable បាទបន្ទាប់ពីយើងបើកenable រួចហើយបងប្អូនកន្លែងសេរីកន្លែងនេះបងប្អូនកន្លែង deep នេះបងប្អូនអាចថ្លើមទំហំបាទថ្លើមទំហំ CD បានអញ្ចឹងខ្ញុំសូមយកប៉ុណ្ណេះតមកទៀតយើងចាំផ្ដើមទៅបងប្អូនអាចដាក់ color បងប្អូនរើស color មកបងប្អូនអាចរើស color ឡើងនេះក៏បានបងចង់បានពណ៌អីបាទយើងអាចដាក់មកបាទយើងដាក់មកបាទនិយាយថ្ងៃកំណើតឬមួយយើងអាចទៅចាក់យករូបភាពមកចាក់ជាពណ៌បោះអក្សរតែម្ដងអញ្ចឹងដើម្បីចាក់រូបភាពបងប្អូនអាចមានរូបភាពបងប្អូនមានពណ៌ណាបងប្អូនឆ្លាញ់បងប្អូនអាចចាក់បានអញ្ចឹងខ្ញុំសូមទៅចាក់រូបភាពមកបាទដើម្បីចាក់រូបភាពយើងចូលកន្លែង texture នេះចូលកន្លែង texture តមកចូលកន្លែងប្រអប់នេះមកបាទអញ្ចឹងខ្ញុំសូមដាក់ពណ៌នេះបាទកន្លែងនេះយើងអាចក្របបានបាទប៉ុណ្ណឹងបន្ទាប់ពីយើងបានប៉ុណ្ណេះហើយបងប្អូនចូលទៅលុបអក្សរសិនមកដើម្បីកុំឲ្យអក្សរនេះរត់ចុះឡើងនៅពេលដែលយើង design រូបភាពផ្សេងទៀតបាទយើងចូល lock សិនមកយើងចូលកន្លែងសញ្ញារូបការ៉េនេះមកបាទតោះមកយើង lock សោមកបាទបន្ទាប់មកទៀតយើងចូលទៅយករូបភាពមកដាក់ចាកែងជ្រុងខាងនេះបាទបងប្អូនអាចដាក់រូបភាពបងប្អូនអាចដាក់រូបភាពបងប្អូនក៏បានហើយយើងធ្វើតេស្តសាកល្បងណានេះរូបភាពគឺយើងដាក់ជ្រុងខាងនេះហើយមានស៊ុំបាទមានស៊ុំខាងនេះយើងទុកប្លោះសរសេរអក្សរបាទអញ្ចឹងយើងចូលទៅយករូបភាពទាំងអស់គ្នាយើងចូលសញ្ញាលេខបូកមកទៅមក from gallery អញ្ចឹងខ្ញុំមានរូបភាពនេះមួយដែលខ្ញុំបានដោនពី Google អញ្ចឹងខ្ញុំសូមដាក់រូបភាពនេះបាទបន្ទាប់ពីយើងបានប៉ុណ្ណេះយើងអាចបរិច្ព្រមបានយើងអាចបរិច្ព្រមមក
Bạn xung đã nơi trong này tôi mà tí điên châu thì giờ xung là mấy đã vừa chỉ xung mà chẳng là mấy đã xung điên châu thì nhà định bầu thì máu và đây cứ im xung đã xung đấy bà xungรูปเพនេះខ្ញុំនឹងដាក់ឲ្យបងប្អូន download ទាំងអស់គ្នាបាទយើងអាចសេរីមកយើងសេរីមើលមកសមមកទាំងអស់គ្នាបាទខ្ញុំគិតថាប៉ុណ្ណេះបន្ទាប់ពីបានប៉ុណ្ណេះហើយយើងទៅមើលរូបភាពទាំងពីរនេះបញ្ចូលគ្នាបាទអញ្ចឹងដើម្បីមើលរូបភាពទាំងពីរបញ្ចូលគ្នាយើងចុចសញ្ញាខាងនេះមកចុចរូបការ៉េនេះមកតោះមកយើងចុចពលាខាងក្រោមនេះតើមកទៀតយើងមើលរូបភាពនឹងសុំបាទអញ្ចឹងយើងចាប់ផ្ដើមចុចមកតើមកចុចអូខេបាទសង្ឃឹមថាបងប្អូនចេះទាំងអស់គ្នាបាទយើងធ្វើមកច្រើនវីដេអូដែរហើយបាទកន្លែងមើលនេះអញ្ចឹងបន្ទាប់ពីយើងមើលបានយើងចុចពលាចេញវិញមកអញ្ចឹងរូបភាពនេះយើងអាចបរិយាព្រមបានបាទយើងដាក់នៅត្រង់នេះបាទបន្ទាប់មកទៀតយើងទៅមើល Risa របស់យើងបាទបន្ទាប់ពីយើងដាក់រូបភាពហើយគឺយើងមានអក្សរខាងនេះយើងមានអក្សរអង់គ្លេស Happy Birthday និងអក្សរជូនពរបាទអញ្ចឹងយើងចូលទៅសរសេរអក្សរថែមទៀតមកកន្លែងនេះយើងអាចសរសេរអញ្ចឹងដើម្បីសរសេរអក្សរថែមយើងចូលកន្លែងនេះមកញ៉ាំលេខបូកទៀតមកតើមើលយើងចុច edit ខាងក្រោមនេះមើលយើងចាប់ផ្ដើមសរសេរ Happy Birthday ដាក់នំមួយមកតើមើលយើងចុចអូខេបាទបន្ទាប់ពីបានប៉ុណ្ណេះហើយបងប្អូនអាចទៅដូរ font បានយើងមើល font នៅរាង style នេះស្អាតតិចមកចូលឡើង font មកតមកទៀតបងប្អូនអាចជ្រើសរើសមក font មួយមកបាទខ្ញុំសូមដាក់ font មួយនេះបាទយើងសម្រាប់ថាយក font មកនេះយើងចុចអូខេមកបាទបងប្អូនអាចជ្រើសរើសមើល font ដែលបងប្អូនពេញចិត្តបាទយើងអាចបរិយាថែមបានបាទបន្ទាប់មកទៀតយើងចាប់ផ្ដើមទៅសរសេរអក្សរថែមទៀតបាទចឹងដើម្បីសរសេរអក្សរថែមទៀតយើងអាចចុចលើនេះតើមកយើង copy ទៀតមកតើមកយើងចូល edit អញ្ចឹងយើងទៅមើល Risa របស់យើងថែមទៀតមកជូនពរឲ្យមានសុខភាពល្អសំណាងល្អបាទបងប្អូនសរសេរមកកន្លែងនេះបងប្អូនអាចសរសេរមានពាក្យពេចន៍ណាដែលជូនពរល្អៗបងប្អូនសរសេរដាក់មកបាទអញ្ចឹងយើងចូលទៅសរសេរទាំងអស់គ្នាជូនពរឲ្យមាន
សំណាងល្អសុខភាពតើមានសំណាងល្អសុខភាពល្អមានអ្នកស្រឡាញ់មានអ្នកស្រឡាញ់មានអ្នកស្រឡាញ់រកបានច្រើនសម្បូរលុយកាក់សុខភាពល្អមានអ្នកស្រឡាញ់រកបានច្រើនសម្បូរលុយកាក់សម្បូរលុយកាក់ទៅណាមកណាជប់តែក្តីសុខបាទកន្លែងនេះបងប្អូនមានពាក្យពេចន៍ណាជូនពរល្អៗបងប្អូនអាចដាក់បានបាទអញ្ចឹងយើងស្អីបានប៉ុណ្នេះហើយយើងអាចបាទនៅពេលដែលយើងបានប៉ុណ្នេះហើយយើងអាចបរួមបន្តិចមកតមកទៀតបងប្អូនចូលមើលកន្លែងនេះកន្លែង line space នេះបងអាចរេទាញចុះក្រោមបានបាទកម្រិតអក្សរប៉ុណ្ណេះមកតមកទៀតបងប្អូនចូលទៅមើលកន្លែងអាឡាញយើងដាក់តម្រឹមចំកដាលតមកយើងយកតម្រឹមចំកដាលមកប៉ុណ្ណឹងយើងចុចអូខេមកបាទតមកទៀតយើងទៅរើមើល font រើមើល font មកដែលបងប្អូនពេញចិត្តបាទចូលឡើង my font បាទហ្នឹងហើយបងប្អូនអាចជ្រើសរើស font ដែលបងប្អូនពេញចិត្តបានអញ្ចឹងខ្ញុំសូមរើសយក font នេះបាទកន្លែងនេះយើងអាចបរូមថែមទៀតមកបាទប៉ុណ្ណឹងបងប្អូនអរគ្នាតកន្លែងនេះយើងអាចដាក់ឈ្មោះមកបាទអ្នកដែលយើងចង់ផ្ញើជូនពរនេះឈ្មោះអីយើងអាចដាក់បានបាទឧទាហរណ៍ខ្ញុំដាក់ឈ្មោះមួយចុចលើនេះមកខ្ញុំ copy អក្សរនេះមួយទៀតទៅមក edit ទៅដាក់shoot ចឹងមក shoot girl បាទអញ្ចឹងប៉ុណ្ណឹងយើងបានposter មកផ្ទាំងហើយបាទយើងអាច design ថែមថយទៀតបានថែមថយអក្សរនេះយើងមើលកែកុនលោពណ៌ឲ្យបានបាទអញ្ចឹងកិច្ចការរបស់យើងបានរួចរាល់ទៅហើយបាទកន្លែងខាងក្រោមនេះយើងអាចសរសេរអក្សរថែមបានគោរពជូនពរពីមិត្តសម្លាញ់អីចឹងទៅបាទជូនពរពីយើងឈ្មោះអីអញ្ចឹងទៅយើងអាចដាក់ខាងក្រោមនេះបានបាទយើងអាចដាក់ឈ្មោះយើងមកជូនពរពីឈ្មោះអីគេហ្នឹងហើយបងប្អូនអរគ្នាអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចមើលហើយអនុវត្តបានទាំងអស់គ្នាបាទអរគុណបងប្អូនទាំងអស់គ្នាអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយមួយទៀតបាទអរគុណ